ធំមកបងប្អូនអើយស្អាតដូចស្មនេះរ៉ា ធ្វើកាន់មួយទៅបាទជួយដៃដល់ ឥឡូវបន្ទាប់មកទឹកពុះហើយអញ្ចឹងយើងបងសាច់តុងមកដើម្បីដាក់ស្រុះវាឲ្យកាត់ឆ្អាបបាទយើងសាច់តុងស្រស់ស្រស់បងប្អូនយើងដាក់វាចឹងមកយើងតិចមកបងប្អូនយើងកូរវាចឹងមកស្រុះវាដើម្បីឲ្យកាត់ឆ្អាបកូរវាមើលថាมันល្មមហើយហើយពុកម៉ែបងប្អូនសាច់តុងឡើងលឿង បន្ទាប់មកយើងលើកទៅថាមិនមកគួរសមហើយយើងទុំចេញមកបងប្អូនយើងទុំចេញមកយើងស្រោចចេញយើងស្រោចទុំចេញមកហើយក្រាំល្មមបងប្អូនហើយបងប្អូនស្រោចចេញទៅមក តបទៀតយើងផ្លែយើងចាត់ផ្លែម្ដងផ្លែយើងមានដូចជាម្រះព្រៅម្ទេសអាចសัตว์ខ្ទឹមសម្ទេសផ្លោកលឹកក្រូចរមៀតអណ្ដេងនិងខ្ជាយបាទអញ្ចឹងដល់ខ្ទឹមមក ចាំទៅបងប្អូន បន្តទៀតយើងដាក់ខ្លាញ់រួចយើងដាក់ខ្ទឹមនិងម្ទេសដែលយើងបុកលាយចូលគ្នាបាទបងប្អូនខ្ទឹមនិងម្ទេសដែលយើងដាក់លាយចូលគ្នានឹងយើងកូរវាសព្វទាំងមកទៀតរួចហើយឥឡូវយើងដាក់របៀបហើយបាទបន្ទាប់មកទៀតយើងដាក់អណ្ដេងបាទយើងហាន់ជាចំណិតចំណិតស្ដើងស្ដើងមកបាទបងប្អូនយើងដាក់ឲ្យវាឈ្ងុយណាមួយកាត់ស្អាតផងបាទបន្ទាប់ពីខ្ជាយហើយបាទយើងមានដូចជាស្លឹកក្រូចបាទបងប្អូននេះក្រូចអញ្ចឹងបាទយើងធ្វើការកូរនេះស្ករសមួយស្លាបព្រាបាយបាទស្ករសរួចពីចេកបាទកន្លះស្លាបព្រាកន្លះស្លាបព្រាបាយបាទរួចអំទឹកត្រីបាទទឹកត្រីពុកម៉ែបងប្អូនបាទនេះមួយស្លាបព្រាបាយដូចគ្នាបាទបន្ទាប់មកទៀតគឺយើងដាក់ប្រេងក្រុមពុកម៉ែបងប្អូនបាទប្រេងក្រុមអញ្ចឹងយើងដាក់ចាក់ចឹងមកបាទតាមពុកម៉ែបងប្អូនត្រូវការប៉ុណ្ណាបាទអញ្ចឹងខ្ញុំដាក់ប៉ុណ្ណឹងបាទអញ្ចឹងយើងកូររំលីងវាបងប្អូនឥឡូវយើងរំលីងគ្រឿងឡើងឈ្ងុយហើយបាទពុកម៉ែបងប្អូនឥឡូវយើងដាក់សាច់អន្ទងចូលបាទរំលីងគ្រឿងនេះហើយបាទអញ្ចឹងបន្ទាប់មកយើងដាក់សាច់អន្ទងចូលបាទបងប្អូនបាទនេះអញ្ចឹងយើងកូរចូលគ្នាមកបាទយើងចាប់ដើមកូរឲ្យចូលគ្រឿងមកបាទខានទងរបស់យើងបាទទងស្រែបាទបងប្អូនទងធំធំមែនទែនដាក់ទងទៅបាទយើងកូរវាឲ្យចូលគ្រឿងឲ្យសព្វឲ្យសព្វជាតិគ្រឿងបាទដាក់ជាតិគ្រឿងបាទយើងកូរទៅមកបងប្អូនបាទបាទឥឡូវយើងដាក់សាច់ទងចូលហើយបងប្អូនឥឡូវយើងថែមទឹកបន្តិចរុញទងយើងធំធំណាបងប្អូនហាច់ស្វិតអញ្ចឹងយើងដាក់រងាស់បន្តិចរងាស់ត្រឹម10នាទីបាទពុកម៉ែបងប្អូនបាទអូជួយមែនទេពុកម៉ែបងប្អូនបាទឥឡូវថែមទីទងយើងចិត្តឆ្អិនហើយឥឡូវយើងដាក់ម្ទេសថោកពីលើបាទដាក់ម្ទេសធំពីលើមកបាទនេះម្ទេសស្រស់យើងហាន់ដាក់វិញហ្នឹងតទៅយើងដាក់ម្ទេសខ្វល់ហើយបាទគឺយើងដាក់បងប្រេះព្រៅបាទយើងដាក់ច្រើនមកពុកម៉ែបងប្អូនឲ្យឈ្ងុយបាទដាក់ប្រេះព្រៅច្រើនគឺឈ្ងុយច្រើនបាទនេះហើយយើងដាក់ម្ទេសព្រៅដាក់ម្ទេសខ្វល់ហើយយើងកូរទៅដល់ទៅទីមកអូខេបាទបាទបាទបងប្អូនយើងដាក់ចានបាទ ទៅឌូឌូឌូយសាច់មក។